ចឹងអាពេលនៅទូទៅបីវាហត់តិចប៉ុន្តែវាមានអារម្មណ៍សប្បាយ យ៉ាយើងមានមិត្តភក្តិលេង អ្នកលេងអឺចង់ទៅវិទ្យាល័យវិញ អូមកហ៊ានចប់ ចប់ហើយវិទ្យាល័យក៏ចប់សកលក៏ចប់ដល់វ័យធ្វើការហើយចុះមិនចឹង មកហ៊ានសកល4ឆ្នាំមែនហ៊ានជំនាញគេបង រៀន IT IT អូហ៊ានចប់ ចុះមិនចឹងជិះប្រាប់រៀនចប់មួយ shock ទេ គាត់ថាបងឯងហ៊ានធំសកលឆ្នាំទី2ទី3បងធ្វើការគេ ធ្វើការតាក់ទង IT ហ្នឹងឯង ចឹងម៉ែនំពេញ ពេញ ម៉ែអ្នកនំពេញមកមែន អត់អ្នកសៀមរាប អូសៀមរាប សៀមរាប ចឹងមិនស្អាត ជុំ អ៎និយាយមិនខានម៉ែអាយុច្រើននេះចឹង នេះអាយុតិចទេជឿអត់ជឿឡើយចង់ឲ្យរៀនចប់ទៅចង់រៀនគេ ខ្ញុំមកចង់ធ្វើអី ចង់រៀនអត់ទេរៀនចប់រួចចង់រៀនជំនាញអី បាទ អូ ហើយខ្ញុំសោះសង្គមស្រាប់តែខ្ញុំច្បាប់ OK បើកែទិញមេរៀនអញ្ចឹង អូហត់អត់ប្រកែតែមើលឲ្យយល់ យល់ទៅ អត់សូវតែតែមើលឲ្យយល់តែតាមមុខវិជ្ជាវិទ្យាសាស្ត្របើតែបើប្រវត្តិសីលធម៌អីយើងមើលឲ្យយល់ហើយយើងវិភាគបើសួរថាតែតែអត់ចាំអីព្រោះអីច្រើន សារអ្នករៀនសង្គមចុះមកគេធ្វើវិញអញ្ចឹងហើយសេសំណេរច្រើនច្រើនទៅពេលខ្មែរអញ្ចឹង ខ្មែរច្រើនអាសាលើករឿង ហ្នឹងហើយច្រើនហើយ យើងអានរឿងអានរឿងច្រើនទៅពេលយើងទៅសេក៏បានច្រើន មកសំណេរលើក5 តែខ្ញុំទី11ហ្នឹងខ្ញុំទៅសេតាមសេចក្តីលើកបានតែ3រឿងអត់តាន់3រឿងអត់ចង់តាន់ហងឡែនឹកអីទៀតនៅសរុបនៅអីទៀតហ៎ នេះ ពេលច្រើនសង្គមគេមើលងាយណា គេមើលងាយ របៀបថាសង្គមគេនិយាយថាអឺសំណួរបើករបៀបថាស្រួលយកអ្នកដែលសិស្សសង្គមបាននិតេអេគេមិនសូវជាលើកដំកើងបាន មែន ព្រោះសង្គមសំណួរមកភាគច្រើនបើកអត់សូវបិទទេយើងអាចដាក់ចម្លើយតាមគណិតយើងការយល់ឃើញរបស់យើងបានពេលទៅគេថាស្រួលស្រួលយក